ចាថ្ងៃនេះនាងខ្ញុំអ្នកគ្រូតាសូមលើកអំពីបច្ចេកទេសនៃការបង្រៀនបន្តិចតាក់ទងទៅនឹងប្រវត្តិនិស្សិតកតាដែលខ្ញុំជួបផ្ទះគឺតាក់ទងទៅនឹងកតាបង្រៀនតែម្ដងសម្រាប់នាងខ្ញុំបង្រៀននៅសាកលវិទ្យាល័យភូមិនិស្សិតជាសាស្ត្រសេដ្ឋកិច្ចហើយខ្ញុំក៏ជួបបញ្ហាប្រឈមដោយបងប្អូនទាំងអស់គ្នាដែរក៏ដូចជាគ្រូដតីហើយក៏ដូចជាប្រវត្តិនិស្សិតដែលជួបបញ្ហាប្រឈមខ្ញុំដឹងថាជាទូទៅមានសិស្សមួយចំនួនស្គាល់នាងខ្ញុំច្បាស់ហើយក៏គាត់ដឹងទៀតថាអ្នកគ្រូតាជាបុគ្គលប្រភេទណាខ្ញុំទទួលស្គាល់ថាខ្ញុំកាចនៅក្នុងមុខវិជ្ជារបស់ខ្ញុំគឺខ្ញុំមើងម៉ាត់ប៉ុន្តែធៀបពិតការមើងម៉ាត់នេះដោយសារតែឯកទេសតាក់ទងទៅនឹងការបញ្យល់អំពីការបង្រៀននិងបរិបត្តិនៃការរស់នៅតែតាក់ទងកតាជីវិតផ្ទាល់ខ្លួនរបស់នាងខ្ញុំជាមនុស្សដែលស្រួលបំផុតចាគឺរស់រាយរាក់ទាក់ប៉ុន្តែនៅពេលដែលនិស្សិតជាទូទៅគាត់ឃើញនាងខ្ញុំគាត់តែគិតថានាងខ្ញុំកាចដោយសារទឹកមុខរបស់នាងខ្ញុំមាំអញ្ចឹងគាត់រំវាយតម្លៃទៅលើស្ថានភាពទឹកមុខថានាងខ្ញុំគឺជាអ្នកគ្រូម្នាក់ដែលកាចដោយសារមុខមាំអញ្ចឹងខ្ញុំចង់ថាកុំរំវាយតម្លៃទៅលើទឹកមុខចាអ្នកគ្រូចង់និយាយថាមិនឲ្យជឿអ្នកគ្រូទេហើយខ្ញុំតែងតែប្រើរូបភាព3ទៅលើដោយការបញ្យល់របស់ពួកគាត់ទី1ជប់មុខខ្ញុំគាត់ថាខ្ញុំកាចទី2មើលយូរទៅចូលចិត្តហើយអត់គួរឲ្យខ្លាចទី3ស្គាល់ខ្ញុំកាន់តែច្បាស់មានអារម្មណ៍ថាអ្នកគ្រូមើងម៉ាត់ចាមូលហេតុតាមពិតបុគ្គលខ្ញុំមិនមើងម៉ាត់ប្រមាណទេប៉ុន្តែដោយសារតែកតាតាក់ទងនឹងបរិបត្តិនៃការបង្រៀនវាត្រូវការកតាចិត្តសាស្ត្របរិបត្តិរស់នៅបែបផែនផ្សេងអញ្ចឹងខ្ញុំចង់ផ្ដោតមកវិញហេតុអីបាននាងខ្ញុំលើកតាខ្លួនឯងយកមកធ្វើបទបង្ហាញអញ្ចឹងនាងខ្ញុំរស់នៅក្នុងបរិបត្តិបត់បែនទៅតាមកលៈទេសៈអញ្ចឹងការរៀនក៏ដូចគ្នាដែរអញ្ចឹងខ្ញុំឃើញបងប្អូនមួយចំនួនគាត់រៀនឯកទេសដែលខុសពីជំនាញនិងចំណូលចិត្តរបស់គាត់គឺគាត់ចាប់អារម្មណ៍ទេចាអញ្ចឹងខ្ញុំចង់ប្រាប់វិញថាហេតុអីបានគ្រប់មុខវិជ្ជាទាំងអស់គ្រប់ជំនាញទាំងអស់ត្រូវតែបញ្ចូលមុខវិជ្ជាសេចក្តីផ្ដើមនីតិដែលគេហៅថាសេចក្តីផ្ដើមនៃច្បាប់ពីព្រោះច្បាប់សំខាន់ណាស់សម្រាប់បញ្ចូលទៅលើឯកទេសទាំងអស់ដើម្បីធ្វើការគ្រប់គ្រងចាហើយច្បាប់គេឲ្យយើងយល់គ្រប់រូបភាពទាំងអស់តាក់ទងគ្នាទាំងអស់ជាប្រព័ន្ធយ៉ាងណាមិញដូចមេរៀនរបស់ខ្ញុំចឹងតាក់ទងក្រមរដ្ឋវិន័យដែលឆ្នាំទី1នៃគ្រប់មុខជំនាញទាំងអស់មានសេចក្តីផ្ដាំនីតិអញ្ចឹងសម្រាប់អ្នករៀនច្បាប់ឆ្នាំទី2ទើបគេរៀនតាក់ទងនឹងមុខវិជ្ជានាងខ្ញុំប៉ុន្តែឆ្នាំទី1គេរៀនអំពីសេចក្តីផ្ដាំនីតិអញ្ចឹងសេចក្តីផ្ដាំនីតិរៀនគ្រប់ជំនាញទាំងអស់គេបញ្ចូលក្នុងហ្នឹងដោយសារវិជាសេចក្តីផ្ដាំនៃច្បាប់គេឲ្យយើងយល់ច្បាប់គ្រប់មុខវិជ្ជាទាំងអស់សារៈប្រយោជន៍សម្រាប់មុខវិជ្ជាខ្ញុំដែលគេហៅថាក្រមរដ្ឋប្រវេណីដែលសិក្សាអំពីជីវិតបុគ្គលឯកជនដែលនៅក្នុងនោះមាន9កន្ថីដែលកន្ថីទី1និយាយអំពីបទបញ្ញត្តិទៅចាកន្ថីទី2និយាយពីបុគ្គលកន្ថីទី3និយាយអំពីសិទ្ធិប្រជាកន្ថីទី4និយាយអំពីកាតព្វកិច្ចកន្ថៃទី5តកតងនឹងកិច្ចសំខាន់និងអំពើអនិច្ចានុគោលចាតកតងនឹងកន្ថៃទី6ការធានាកាតព្វកិច្ចកន្ថៃ7ញាតិកន្ថៃ8សន្តតិកម្មកន្ថៃ9អវសាននៃបញ្ញត្តិទាំង9កន្ថៃនេះគឺប្អូនត្រូវជួបទាំងអស់នៅក្នុងជីវិតរស់នៅខ្លួនឯងផ្ទាល់ចាតើមូលហេតុអីបានជួបនៅក្នុងជីវិតផ្ទាល់កន្ថៃដែលឧស្សាហ៍ចេញតកតងផ្ដោតទៅលើនៅពេលដែលបងអូនចេញទៅរកថវិកាបងអូននឹងទទួលបានថវិកាបងអូនត្រូវចេញទៅវិញបងអូនយកថវិការបស់ខ្លួនឯងទៅទិញជាសម្ភារៈចាទៅទិញជារបស់ដែលខ្លួនឯងមានចំណង់ចំណូលចិត្តដូចជាឧទាហរណ៍មានលុយទិញផ្ទះជួលដីឬលក់ឡានទិញឡានវាផ្ដោតទៅលើកិច្ចសន្យាដែលស្ថិតនៅក្នុងកន្ថៃរបស់យើងមានដែរផ្ដោតទៅលើកន្ថៃ5កិច្ចសន្យាសំខាន់និងអំពើអនិច្ចានុគោលចាហេតុអីបានគេចេញតាក់ទងនឹងកិច្ចសន្យាពីព្រោះកិច្ចសន្យានៅក្នុងតាក់ទងហេតុអីបានប្រឡងនីមួយអត់ចោលប្រឡងចេញកិច្ចសន្យាដោយសារអីវាផ្ដោតទៅលើមនុស្សយើងម្នាក់នៅពេលដែលយើងចេញទៅវិញជារឿងជីវិតបុគ្គលឯកជនត្រូវធ្វើកិច្ចសន្យាចានេះគឺជាចំណុចសំខាន់ឯកទេសអីក៏ត្រូវការកិច្ចសន្យាដែរមិនមែនយកទៅប្រើនៅក្នុងចំណុចតាក់ទងការងារទេជីវិតផ្ទាល់ខ្លួនក៏ប្រើកិច្ចសន្យាដែរចាដូច្នេះហើយចំណុចហ្នឹងខ្ញុំចង់ទាញវិញថាដូចជាខ្ញុំសង្កេតមើលទៅលើមុខវិជ្ជាមួយដែលខ្ញុំបង្រៀនដែរតាក់ទងឆ្នាំទី2គឺមុខវិជ្ជារដ្ឋបាលសាធារណៈខ្ញុំលើកជាឧទាហរណ៍ជាក់ស្ដែងតែម្ដងនិស្សិតរបស់នាងខ្ញុំជាប្រធានថ្នាក់
ចាខ្ញុំសូមលើកពីប្រធានថ្នាក់នៅពេលដែលខ្ញុំហៅគាត់សួរអំពីទិន្នន័យតាក់ទងទៅនឹងបងប្អូននិស្សិតដែលជាកូនក្រុមរបស់គាត់ឬក៏ជាសមាជិកខ្ញុំមើលទៅគាត់ហាក់បីដូចជាមានសម្ពាធគាត់មិនហ៊ាននិយាយរៀនខ្លាចហើយក៏រៀនមុខវិជ្ជារដ្ឋបាលសាធារណៈខ្ញុំមុខវិជ្ជាច្បាប់ខ្ញុំនិយាយអំពីច្បាប់ខ្ញុំផ្ដោតទៅលើគោលដៅច្បាប់តែខ្ញុំចង់បញ្យល់បងប្អូនពីរដ្ឋបាលសាធារណៈគឺជាមុខវិជ្ជាដែលសិក្សាអំពីសកម្មភាពនៃការគ្រប់គ្រងចាសកម្មភាពនៃការគ្រប់គ្រងបែងចែកជាសកម្មភាពនៃការគ្រប់គ្រងមានច្រើនប្រភេទមានសង្គមជាតិមានគ្រួសារនិងជីវិតផ្ទាល់ខ្លួនជាប់បងប្អូនឯងគ្រប់គ្រងបែបផែនដែលបងប្អូនប្រើមនោសញ្ចេតនាហើយមិនមានច្បាប់នៅក្នុងហ្នឹងតើបងប្អូនអាចអនុវត្តក្នុងការគ្រប់គ្រងបានអត់គេយើងដឹងថាមុខវិជ្ជារដ្ឋបាលសាធារណៈវាផ្ដោតទៅលើការគ្រប់គ្រងហើយខេងបើយើងធ្វើការងារតាក់ទងក្របខ័ណ្ឌមន្ត្រីឆ្ការខេងជាកាពះពវៀនរបស់ស្ថាប័នដែរចុះបងប្អូនអាចដឹងរបៀបគ្រប់គ្រងប្រើមនោសញ្ចេតនាបងប្អូនអាចដឹងថាវាមានផលប៉ះពាល់ដល់ខ្លួនឯងឧទាហរណ៍ថាក្នុងករណីខ្លះឯកសារខ្លះបញ្ញាប់បតន់តែគោលការណ៍ច្បាប់បានចែងថាវាមានបញ្ហាតាក់ទងនឹងចេញឧទាហរណ៍ថាគេឲ្យចេញកំណត់រយៈពេលប៉ុណ្ណេះយើងធ្វើការតាក់ទងរដ្ឋបាលសាធារណៈយើងគ្រប់គ្រងទៅលើទិន្នន័យតាក់ទងទៅផ្ដោតទៅលើកាពះពវៀននៃស្ថាប័នហ្នឹងករណីខ្លះមានអ្នកឲ្យមកធ្វើតាក់ទងការងារបញ្ញាប់យើងមើលដែរថាបញ្ញាប់ហ្នឹងត្រូវច្បាប់អត់បើបញ្ញាប់ហ្នឹងវាអត់ត្រូវច្បាប់ទេវាខុសច្បាប់ប៉ុន្តែហ៊ានចេញឲ្យគេអត់ចាកន្លែងនេះសំខាន់ណាបើសិនបងអូនចេញឯកសារហ្នឹងទៅឲ្យគេមុនពេលកំណត់ដែលច្បាប់ចែងអត់ឲ្យចេញពេលមុនពេលកំណត់ហ្នឹងមានករណីអីមានអីយោងចាមានផុសតាងអីគេទៀមទាអញ្ចឹងហើយការគ្រប់គ្រងបងអូនប្រើមនោសញ្ចេតនាទៅគ្រប់គ្រងប្រធានថ្នាក់អញ្ចឹងលែខ្លាចអារម្មណ៍អ្នកនៅក្បែរខ្លួនធ្វើឲ្យការគ្រប់គ្រងគ្មានប្រសិទ្ធភាពរៀនរដ្ឋបាលសាធារណៈអត់ហ៊ានគ្រប់គ្រងខ្លាចគេហើយទៅគ្រប់គ្រងបុគ្គលិកស្ថាប័នមិនអញ្ចឹងថ្ងៃក្រោយខ្លាចត្រឹមបងអូនឯងអាចធម្មជាមន្ត្រីឬក៏អ្នកធម្មតាទេមិនអាចឡើងទៅជាថ្នាក់ដឹកនាំទេសាររបៀបគ្រប់គ្រងបងអូនអត់បង្រៀនផងខ្លាចគ្រប់សពបែបយ៉ាងមិនធ្វើខ្លួនឯងចាអញ្ចឹងរបៀបនៃការគ្រប់គ្រងត្រូវចេះឲ្យច្បាស់ត្រូវកំណត់ទីតាំងឲ្យបានជាក់លាក់ហើយនឹងគោរពគោលការណ៍ឲ្យបានម៉ត់ចត់គ្រប់ឯកសារទាំងអស់គឺសំខាន់សម្រាប់មុខវិជ្ជារដ្ឋបាលសាធារណៈបើយើងគ្រប់គ្រងអត់ត្រូវសូម្បីតែឯកសារបងឯងគ្រប់គ្រងក៏មានបញ្ហាដែរប៉ុន្តែឡើយជីវិតគ្រួសារនិងជីវិតផ្ទាល់ខ្លួនចាចឹងមុខវិជ្ជាច្បាប់សំខាន់ហើយនៅក្នុងមុខវិជ្ជាខ្ញុំដែលខ្ញុំរៀបរាប់ពី1ដល់9មិញវាផ្ដោតទៅលើទាំងអស់ហើយចំណុចទី2តកតងមេរៀនបុគ្គលនឹងវាចូលនៅក្នុងមុខវិជ្ជារដ្ឋបាលសាធារណៈហើយដែរបុគ្គលមានចែកចេញជា2គឺរូបវ័ន្តបុគ្គលនិងនីតិបុគ្គលដែលគេនិយាយអំពីមនុស្សហើយនឹងការងារចាដែលនៅក្នុងនោះតកតងមេរៀនគេនិយាយអំពីសិទ្ធិយើងនៅក្នុងការធ្វើការងារអញ្ចឹងវាផ្ដោតទៅក្នុងមេរៀនរបស់បងប្អូនគ្រប់ជំនាញទាំងអស់ចាការគ្រប់គ្រងនៃការងារហើយផ្ដោតទៅលើកិច្ចសន្យាសំខាន់នៅលើជីវិតផ្ទាល់ខ្លួនរបស់យើងចេញនៅអនុវត្តនៃការងារអញ្ចឹងអ្វីដែលនាងខ្ញុំចង់និយាយផ្ដោតសំខាន់គឺលើឯកទេសទោះជាបងអូនមិនមានចំណូលក៏ត្រូវតែផ្ដោតអារម្មណ៍ព្រោះផលប៉ះពាល់របស់វាគឺផ្ដោតទៅលើគោលដៅដែលបងអូនមិនចាប់អារម្មណ៍បងអូនគិតថាវាអត់សំខាន់ប៉ុន្តែវាជាកត្តាជីវិតមួយដែលតាក់ទងមេរៀនរបស់បងអូនហើយក៏ជីវិតផ្ទាល់ខ្លួនរបស់បងអូនដែរចាសូមអរគុណហើយក៏សូមជម្រាបលាចាសូមអរគុណ